สมาคมตัวสิจนในอคติขยมบาดไคเซอร์และเลี้ยงมอบรรทอใส่เรื่องเฟลเลอร์เฟรมได้เรื่องไว้กับเตะบัชเมนขยมคลายเชิงครั้งจะเกย์บ่มพดช่วยน้ำมันแต่ได้เจ็บเพียบมันโปรกระได้บ่มพดปลายไปยะตามแต่ประจัดเวทีประใบได้เปล่าในเวทีบรรทอเป็นมินนารีดังเรื่องอัศรปิกรอยขนองรบบ้ามันจ้างกันลาหล่อหัดดิได้มีมันน้อยจ้องตายปลายกับปูและเชิงอายุเชิงจ้าอ้อยแต่พวกแกต้องประจัดบีลูกใส่เพียบระบบพวกแกต้องบานมาวิ่งนู่นพวกมันจ้างการบัตรีกันลาหล่อหัดต้องจับดาวมันจ้องทเวอร์ซีกับปูเชิงจ้าโนเชียมันขันหายหนึ่งมีน้ำบ่มน้องเลิกกับปูและเชิงอายุเมาทำไมวิ่งนี่จะต้องกระทำได้คือเชียดำนาวหลับใบกับสั้นรบบ้ากันลาหล่อหัดเกนี่ไอ้หายมินนารีบอกยกกระทากวดมันเหนือจำอยู่ตกดาวใส่ไอ้นูเต้กวดอันดับวัดกำลังการบรรทอระบบกวดแต่มาดองให้กำลังการบรรทอระบบกวดนั่นคือแต่จอจ่าโดยตัวชิมวยนั่งกับปูและเชิงไอ้ก็กลาการนี่อีวาสปิตนี่ไอ้แต่ในมินโนรีนั่งบอกหาว่าพองได้ทากวดดังทาอีวาสปิตบางก็กวดนั่นเป็นเรื่องในใจทาเนื่องมันนั่งก็ไปตีตั้งไปตีลมในระบบมุกหานกวดอันหนุนไล่โดยบัญชีอปีประโปเปรี้ยพยินขันตามจุยไทยรักษาเสราในไอ้อีวาสปิตนั่งเอาเชือตกจัดมินโนรีหนุนไล่เนื้อเป็นได้เสราบานจิงหมกเมาแต่ในมินโนรีนับชียิมบัญโจอีวาสปิตท่านักลงการพระพุทธเนยไทยสายอยู่ระบบเนื่องบ้านหน้ามาจ้าการบัตรีเกล้าหลอดประกอบจีนนอมคดีเรียบจำมัดเวอร์ซีเนี่ยก็เชียมันขาดให้เมื่อกี้นักก็เลิกหลังพองได้ท่าอีวาสปิดังกู้ตัดดังเรื่องจะจามารามปีตีตาเชิงไอ้ที่กระโหลเชิงจ้าปีมนปีมนได้คืออนาคตนั้นมันหล่อเตะอ้อยตะปุกกี้เรียบนั่งไปจนได้ล่วงเสด็จเพียบระบบเกนั่งบานหมอวิ่งคือพวกแกนั่งแต่แต่บัดบองให้ชีวิตในขนมกาประกวดได้จงกรอยระหดดังตำรวจยัดตายแบบนี้อีวาสปิดังกลัวแต่ยอลให้ปตายกลัวสไตล์สำหรับอีวาสปิดเลี้ยงก็ดังปีจะจามารามนี่ให้พองได้บนตายอ้อยเลี้ยงก็เบอร์อย่างไม่เลี้ยงนั่งก็อดจำเริญนั่งพองได้บอกฉันที่ลูกเลี้ยงมันไปจะได้ดับใบลูกสไลเพียบว่าเลี้ยงนั่งไม่สไลแม่นุ่งนั่งตามเพลย์ฉบับอนุเตอ้าวงาแม่นุ่งนั่งมาจ้าสมาก็มาแต่เห็นนั่นสี่ชนวดประกอบเจ็ดด่าตำไหลกับบาร์บอกเลี้ยงนั่งไม่สไลแม่นุ่งอ้อยกีตาประมาณนี้ก็มวยจิบระรูนั่งก็ขมิ้นกระไดสกัดหนูลอยอันจะคายเลี้ยงก็เมียนตายบนต่อประยุทธ์ตามฉบับเกล้าหลอดดับใบลูกสไลเพียบบอกเลี้ยงนั่งไม่สไลแม่นุ่งตายบนนออ้อยนั่งไม่สไลแม่นุ่งรถแต่นารวยหรือแบบนี้ไม่ได้นั่งก็เลิกอุติหอทาโจเนื้อกระไรยัดได้ผมหามขวดนุ่งต่างเนื้อไม่กับพวกนั้นมันเตะโจเก่านี่จิมวยนั่งทบแม่นุ่งเตอแต่อีวาใบจิเลิกก็ลางท่ามันอาจจะเติร์รวยเต้เนื้อจุดในกระดาษในปลายใบสายจะพเนจเมียนุ่งคือเป็นนักกลัวถาขลังนักมีนาแค่นักอาจะดอลตีตังหนุ่งบานหนุ่งไล่ควรจะลึกแบบมีเพลมไม่ได้เลยดังก็แต่มาดองสมัยอีวาสเปได้เชนเมาเปรียบเลยจีเดียงก็ทลบแต่ดอลตีหนุ่งจังจะให้รู้ว่านักกอล์ฟเลิกลางท่ากอดนั่งเทียนสวัสดิ์เพียบดอลเขมรสไลเนี่ยดูนั่งอีวาสเปบอดเซนจีเดียงก็นอมเผลอกอดเตอร์ก็ไหลได้ทุบหามขวดนุ่งแหลกคล้วนแต่อีวาสเปนั่งก็ท่าเอาเชือกเจาะตะเลยสมัติเพียบระบอเมนโรยหนุ่งไล่ตัวใบจีเมนโรยไปเจาะทำหัตระบอกกอดนั่งคลั่งอาจจะต่อตั้งให้จีมวยนั่งสตาร์จังก่อบ้านมันตระมาตายปรนุเต้กอดนั่งแทนแตงในใหญ่ยะถากอดก็เช่นเนี่ยปรเลยปปุ๊กกระปูกองต่อไปเชื่อก้าปปุ๊อาสแตงชามนุ่งน้ำผองได้ปตายอีวาสเปเดนเนยตายมันเชื่อสำได้ระบอกกอดแทนแตงแมงเงียดอรุกอดเมียโตจัดหลังกับปนนั้นหนังซ้อเปรียบเทียบว่าเตยกำลังกายบอกว่าเมื่อเตยมันสมาในมันเนี่ยใส่ในกระบายกอดพองคือทางเปรียบเทียบมินรีบอกยังหนึ่งเซรานังเซราในกระบายหัวตัวมันจ้องมาลูกมอดไม่ก็มาเมื่อเงี้ยลูกมาจากมินรีบอกเนี่ยจังก้มแต่มินรีนักขวดตัวนั้นกับไอ้โหไว้ขณีตินะจนไปในเกมมันเชื่อกอดแบบเป็นจังเตยมินรีนักกอสมัยจัดเชี่ยฮาร์โรกสปักดับเบิลอีวาสเวตสกอร์ทำคลังมาดองเลยมินรีนักกอบอมปรามพองได้ท่าบัสเซนจีเนี้ยก็เฮียนกับเราหนูเนี้ยก็ประกอบจีโฮชีว่าย่างศาสนามันตายมาดองโดยซาเต็มฮัตเตอร์โรกสปักบอกกอดคือมันไม่ได้เจียโรกสปักทอมนาโนเต้สปักเตียงกลัวประชีพให้สปักเตียงใส่ขวกบาลไทม์เตียพองผู้อันนี้ก็กำไรมันมานั่นหนูลอยใต้มันสนับไปเชียนั่งขวกบ้าประกอบเชียนี่ก็ชับจะรอยเชียมันขาดได้ก้อนก็มาเจ้าท่านี่ก็เชียมหัตรัดได้ก้อนโยเตยสำหรับเมตบได้ครั้งจึงเกบ่มพดขนมกองโปลเชิงอากาศปปุ๊สเตียงชาบหนูนั่งผองได้เชียมวยนั่งกำนำนางก็ดอยเซรานั่งอาเซนบ้านบางฮานอัตสัญญาณปรดบ่อเนียงถ้าดูนั่งคือเจียสะไซบ้านเคยสกายสลับบ่อกองโปลครั้งจึงเกบ่มพดกองต่อไปเชิงอากาศนู่ดอยสนาได้บ่อมินรีนี่เองแต่ทุกใบเชียอย่างนากระดอยก็อีวิอาสปิดเนื้อใจมันเจียเจเลเซราอาเซนหรือก็มินรีหนุกไล่เลี้ยงสุกจะได้เจียเจเลยฉบับรูปบ่อเกล้าโลหัดได้ในงั้นเตอแต่โจรูมกาปรากฏจงกรอยเนื้อไทยใสหนุกวันเชียงฮาในพยาปุเกรถเพียคล้วนโจแต่ขนมเปรี้ยปปัวใบสายเพลย์มวยนู่คือเบกรุธนาคลังเป็ดเนียงมันเห็นปะถอยเต้หรือบัดนี้มินรีก็สบายจัดดอกเซลมหาตรัสโรคสเปิดบอกว่าเช่นปีคล้วนอีวานงั้นแต่มาดองเต้มินรีกรอนแต่บำรามอีวานุท่าก้มอ้อยเนียงแต่เชื่อตุกจัดอกงาหนูหัวขลังเป็ดปะแต่อีวาธาเนียงเชื่อตุกจัดอกงาหนูหัวเจียงปีเนะมินรีให้นังเซราในเชียงโดยซาแต่เนื้อเติมแต่สกอร์เขาเนี่ยแต่เนื้อเตยเชื่อตุกจัดเหมือนกันให้หน้า
មួយអុកញ៉ាម្នាក់នោះនាងស្គាល់អស់រយៈពេល2ឆ្នាំហើយអញ្ចឹងអ៊ីវ៉ាស្ពីតនឹងកើតថាអុកញ៉ាម្នាក់នោះប្រកាសជាគោរពពាក្យសម្ដីនៅពេលដែលនាងយកជ័យជំនះនៃការប្រកួតចុងក្រោយនៅថ្ងៃស្អែកនោះអុកញ៉ាម្នាក់ប្រកាសជាដោះលែងសេរីភាពនាងនិងក្មេងស្រីម្នាក់នោះជាមិនខានហើយគឺនាងមានតែយកជីវិតរបស់នាងពឹងពាក់ទៅលើច្បាប់នៃកលាលោហិតនោះតែប៉ុណ្ណោះបើពេញមួយជីវិតរបស់នាងក៏តែពីរឿងប្រយុទ្ធនឹងអញ្ចឹងហើយមានតែចំណេះចុងក្រោយពឹងទៅលើច្បាប់ប្រយុទ្ធមួយហ្នឹងលើបែបនេះមាននារីនឹងក៏សម្រេចចិត្តលេងបញ្ចុះបញ្ចូលអ៊ីវ៉ាតទៅទៀតទៅគាត់នឹងគ្រាន់តែផ្ដាំផ្ញើនាងថាបើសិនជាលោកនាងចង់បដូរចិត្តឬគាត់នឹងរងចាំនាងនៅមុខស្ពាននៅខ្លោងទ្វារធំនាពេលព្រឹកថ្ងៃស្អែកជាពេលវេលាដែលពួកគេនឹងចេញដំណើរទៅព្រៃបិសាចភ្នែកមាសនោះពេលដល់ចេញពីទីនោះនឹងបានមកផ្លែដឹងសេរ៉ានឹងក៏សូមអភ័យទោសដែលនាងបង្ហាញពីអត្តសញ្ញាណរបស់នាងនឹងឲ្យអ៊ីវ៉ាដឹងសេរ៉ានឹងខ្លាចអ៊ីវ៉ាបែកធ្លាយអត្តសញ្ញាណរបស់ពួកគេមិនទៅហ៊ាននាំគ្នាដេញតាមចាប់ពួកគេទេអីមិនចឹងប៉ុន្តែនារីយើងគឺអត់ខ្វាយខ្វល់នោះទេដោយសារគាត់បានចាក់ដោតមនោគមការសង្ស័យចូលទៅខ្លួនអ៊ីវ៉ាស្ពីតបាត់ទៅហើយជំរឿអ៊ីវ៉ាស្ពីតបែបមិនក៏ថាមាននារីយើងអាចមិនដឹងហើយលុះពេលអត្រាទៅទីភ្លឺក៏បានចិត្តមកដល់មាននារីហើយនឹងសេរ៉ានឹងក៏បានធ្វើដំណើរចេញទៅមាត់ស្ពានមុខខ្លោងទ្វារធំនោះនៅតាមផ្លូវថាសេរ៉ាកើតទុកមិនសុខចិត្តមិនក៏ស្មានថាមនុស្សកាដូចជាពពួកអាឈ្គុតសាសនាអាស៊ីនោះប្រកាសថាខ្លួនវានឹងបានទៅសម្លាប់ពពួកអាជើងខ្លាំងស្ទាំងឆាបនោះសោះវាមិនសមហើយចៃដនអីក៏ជប់ពួកអាឈ្គុតនឹងអស់នោះតាមផ្លូវទៀតវាសិតតែរលេះប្រទៀនពោជ័យអីណាពីព្រះអាស៊ីនរបស់វាអីណាតាមពិតរោមលោបកូនស្រីគេសោះហ្នឹងអាមលោបតែម្នាក់វាមិនអីម៉ាណាលេងយកទៅឲ្យមេប៉វាមលោបហើយចាំវាបោកក្រោយឯណាទៀតដល់អានឹងពោជ័យវារចាប់កូនស្រីគេបូមលូហ្នឹងមាននារីឃើញបែបនេះក៏ទ្រាំបានបើពួកវាជ្រុលជាឈ្គួតទៅហើយគាត់នឹងក៏សម្រេចចិត្តជះរោគឈ្គួតហើយនឹងរោគខ្វាក់ឲ្យពួកវានឹងខំគ្នាដូចជាឆ្កែឈ្គួតទៅហ្នឹងហើយពួកឯងនាំគ្នាទៅបុករូនគូតគ្នាពួកឯងទៅអានឹងគឺថាជាពោជ័យប្រទៀនពោពីឪវាមួយស្ទុះក្រោយមកមាននារីហើយនឹងសេរ៉ាក៏បានដើរមកដល់មាត់ស្ពានមុខខ្លោងទ្វារធំនោះសេរ៉ាគឺថានៅមានការសង្ស័យខ្លាំងមែនទែនដោយសារតែនាងគិតថាអ៊ីវ៉ាស្ពីតប្រកាសជាមិនមកចូលដៃជាមួយនឹងពួកគេទេមើលទៅប៉ុន្តែសម្រាប់មាននារីវិញគឺថាគាត់ច្បាស់ណាស់ច្បាស់ថាមនោគមរបស់គាត់ប្រកាសជាមានមនសិទ្ធភាពជាមិនខានហើយដរាបណាអ៊ីវ៉ាស្ពីតគឺជាមនុស្សចិត្តល្អនាងប្រកាសជាយកសម្ដីរបស់គាត់ដាក់ក្នុងចិត្តរបស់នាងហើយមានក៏ពិតជាដូចការស្មានរបស់មេនរីមែនអ៊ីវ៉ាស្ពីតយប់នេះគឺនាងដេកមិនលក់នោះឡើយដោយសារតែសម្ដីបំរាមរបស់មេនរីនេះឯងគឺថាមនោគមហើយនឹងចិត្តសាស្ត្ររបស់មេនរីយ៉ាងពិតជាសាហាវរបស់គេមែនចាក់រុកឲ្យអ៊ីវ៉ាស្ពីតនៅតែមានមន្ទិលសង្ស័យមិនស្រណឹកនៅក្នុងចិត្តនោះឡើយហើយនាងក៏សម្រេចចិត្តចេញមកទៅសួរបញ្ជាក់ជាមួយនឹងអុកញ៉ានឹងតែម្ដងហើយចៃដនអីនឹងផងដែរអ៊ីវ៉ានឹងក៏បានទៅចំពេលដែលអុកញ៉ាម្នាក់នោះកំពុងតែពិភាក្សាគ្នាជាមួយនឹងម្ចាស់សមាគមទាហានស៊ីឈ្នួលនោះផងដែរហើយក៏បានធ្វើឲ្យអ៊ីវ៉ាស្ពីតនឹងលួចស្ដាប់នឹងឮដឹងថាពីរអ្នកគេនឹងមានកម្រងចង់សម្លាប់អ៊ីវ៉ានៅក្នុងការប្រកួតនៅថ្ងៃស្អែកមែនជាមួយនឹងផែនការបំពោលថ្នាំបញ្ចុះកម្លាំងរបស់អ៊ីវ៉ាស្ពីតមុនការប្រកួតនៅថ្ងៃស្អែកនឹងមិនតែប៉ុណ្ណោះនោះទេពួកគេនឹងថែមទាំងមានបំណងចង់ប្រលេះស្បែករបស់អ៊ីវ៉ាស្ពីតយកមកសូត្រធ្វើជាសម្លៀកបំពាក់នឹងឲ្យពួកគេស្លៀកពាក់ទៀតលុះបែបនេះថាធ្វើឲ្យអ៊ីវ៉ាស្ពីតមានការភ្ញាក់ផ្អើលខ្លាំងមែនទែនមិនត្រឹមតែប៉ុណ្ណោះនោះទេអាពេលអុកញ៉ាម្នាក់នេះមានគោលបំណងទៅយកក្មេងស្រីអែលស្បែកខ្មៅដែលអ៊ីវ៉ាមានគោលបំណងចង់រំដោះនោះយកមកវឹកហាត់ធ្វើជាស្រីស្នំរបស់វាទៀតម៉ែហើយគ្នាក្មេងមិនទាន់អាយុ10ឆ្នាំហ្មងហ្នឹងវាយកសិតតែមកវឹកហាត់វានៅលើក្រែดูมาให้ចិត្តអីក៏ប្រៃសៃខ្លាំងម្លេះវាថាវាស៊ីក្មេងស្រីអែលស្បែកខ្មៅនោះឆ្អែតចន់ហើយវាថាវានឹងឲ្យក្មេងស្រីអែលស្បែកខ្មៅបែបនោះស្លៀកអាវស្បែករបស់អ៊ីវ៉ាស្ពីតហើយបន្ទាប់មកវានាំទៅលក់សំផឹងនៅឯបនស្រីតែម្ដងសំផឹងវាចុយម្រែគេថាអាមនុស្សនេះគឺថាមនុស្សប្រៃសៃម៉ែប្រៃសៃហ៎គ្រាន់តែមើលត្រង់ជំរឿននេះហើយគេថាខ្ញុំខឹងជំនួសអ៊ីវ៉ាស្ពីតហ្មងហើយវាជ្រៀតនៅសើចនេះសើចរហូតវាហ្មងអ៊ីវ៉ាត្រពេលទឹកបែបនេះអញ្ចឹងទៅថាគ្នាអស់ចម្រើសតែម្ដងមានតែសម្រេចចិត្តទៅចូលដៃជាមួយនឹងមិនរីដើម្បីភៀសខ្លួនជាមួយនឹងក្មេងស្រីអែលស្បែកខ្មៅនោះចាក់ចេញពីទីនេះចូលទៅក្នុងព្រៃបិសាចភ្នែកមាសតែប៉ុណ្ណោះប៉ុន្តែចៃដនអីពេលដើរចេញទៅនឹងនាងនឹងក៏បានជួយជាមួយនឹងអាមេពណ៌ឈួតសាសនាអាស៊ីនប្រទៀនពោវាក៏ថាចាប់កូនស្រីគេទៅបូមលូរឿងនេះក៏ថាពោពេញទៅដោយពពួកអាកំណត់ស្មៅក្រោកហើយវាមកជួបអ៊ីវ៉ាស្ពីតនៅត្រង់ចំណុចនេះគ្រាន់តែចង់មកជូនពោនាងឲ្យនាងយកជ័យជំនះในការប្រកួតនៅថ្ងៃស្អែកតែប៉ុណ្ណោះជំនះថ្ងៃស្អីគេដាក់មេប្រូយហើយចាំមកពេលហ្នឹងកូនចៅវាក៏មករីកាអារឿងពពួកអាកូនចៅគ្នាវាហ្នឹងគេថាកើតជំងឺឆ្កែឈួតខំគ្នាដោយសារតែរោងឥទ្ធិពលរបស់រោគឈួតទៅនឹងរោគខ្វាក់របស់មីនរីបន្ទាប់ពីនោះអ៊ីវ៉ាស្ពីតក៏បានមកជួបជាមួយនឹងមីនរីហើយនឹងសេរ៉ានៅឯមាត់ស្ពានក្បែរខ្លោងទ្វារធំនោះអ៊ីវ៉ានឹងក៏សម្រេចចិត្តទទួលសំណើរបស់មីនរីប៉ុន្តែនាងមានលក្ខខណ្ឌរបស់នាងនៅពេលនេះគេថាពួកគេនឹងត្រូវតែទៅរំដោះក្មេងស្រីអែលស្បែកខ្មៅជាងជាមុនសិន
ហើយក្មេងស្រីអេលស្បែកខ្មៅនោះមានឈ្មោះថាលីសាបេតនាងត្រូវបានអោកញ៉ាចោលមិនសៀតនោះបញ្ជូនលោកនាងឲ្យមកធ្វើការនៅឯភោជនីយដ្ឋានរបស់យាយម៉ាប់មួយកន្លែងគ្នារត់ទៅក៏ធម្មតាវាមិនអីទេនោះទេប៉ុន្តែពេលខ្លះមានពួកអភញាវចោលមិនសៀតចង់មកស្ទាបចង់មកអែលគ្នាទៀតចុយម៉ែគេសម្បូរទៅឲ្យពពួកអាចុំថោកទៀតពួកចោលមិនសៀតហ្នឹងហើយយាយកំម៉ាប់ហ្នឹងក៏អញ្ចឹងទៀតអាគេមកលូកមកស្ទាបមកអែលគ្នាសោះទៅថាគ្នាអ្នកតាក់ប្រុសឯណានោះឆ្កុយហើយមិនត្រឹមតែបរោះទេវាយគ្នាវាយអែលខ្លាចមានស្នាមហើមស្នាមជាប់អីទៅត្រូវអោកញ៉ាចោលមិនសៀតនោះស្ដីឲ្យវាចឹងយាយពេទ្យហ្នឹងបានត្រឹមតែវាយអែលរុញឲ្យគ្នាដួលចឹងទៅសម្រាប់អូនតូចលីសាបេតវាមិនសូវជាឈឺផ្លូវកាយនាងអីប្រហែលណានោះទេប៉ុន្តែផ្លូវចិត្តរបស់នាងគឺថានាងឈឺចាប់ខ្លាំងមែនទែនគ្នាខំប្រឹងដល់ថ្នាក់នឹងហើយនៅតែចេះស្ដីវាយទាត់ធាក់រុញគ្នាដួលទៀតគុំតែគ្នានឹករលឹកដល់ចាអីវ៉ាបានសន្យាថានឹងលួសសេរីភាពឲ្យនាងវិញទេអញ្ចឹងហើយបានជាអូនតូចលីសាបេតប្រឹងខំមករសង្កត់ចិត្តពង្រឹងស្មារតីប្រឹងតែមករយៈទៀតទេនោះចាអីវ៉ានឹងមករំដោះនាងជាមិនខានហើយតែប្រកាច់ឲ្យយកអីយាយកំម៉ាប់នោះមកស្រែកដាក់តែជាគ្នាទៀតនាងស្រីចង្រៃនេះធ្វើបាបអូនតូចលីសាបេតសពសារពើចំពេលថាកម្មមកតនហនតែម្ដងអ៊ីវ៉ានឹងក៏បានមកតាមតនទង្វើរបស់យាយកំម៉ាប់នឹងអ៊ីវ៉ាដកដាវព្រុងនឹងកាប់សម្លាប់យាយកំម៉ាប់នឹងហើយប៉ុន្តែគុំតែនឹកឃើញថាក្មេងគ្នានៅក្បែរនឹងទេហើយអូនតូចលីសាបេតគ្នានៅក្មេងគ្នាតូចឃើញយាយកំម៉ាប់នឹងលន់តួសុំអភ័យទោសគ្នានឹងក៏លើកលែងឲ្យទៀតអញ្ចឹងអ៊ីវ៉ានឹងក៏សម្រេចទុកជីវិតនឹងឲ្យយាយកំម៉ាប់នឹងទៅទាំងអ៊ីវ៉ានិងអូនតូចលីសាបេតគឺថាចិត្តល្អខ្លាំងមែនទែនចាញ់បោក្បាច់សម្ដែងតួកំសត់មនោចេតនារបស់យាយពេកំម៉ាប់នឹងប៉ុន្តែមកប៉ះមេនារីស្គាល់ចិត្តនឹងជ្រឹកដល់ពូជយាយកំម៉ាប់នឹងបោកបានតែមនុស្សចិត្តល្អដូចជាអ៊ីវ៉ាហើយនឹងអូនតូចលីសាបេតតែប៉ុណ្ណោះមកប៉ះមេនារីអត់មាននិយាយអីច្រើននោះទេចេះរកស្ពឹកដាក់ពឹសមួយឲ្យយាយពេឯងវេទនារហូតដល់តដាច់ខ្យល់ងាប់តែម្ដងអត់ការងារធ្វើបាបអូនតូចលីសាបេតឆ្លុះបញ្ចាំងពីតីតការរបស់មេនារីដែលគាត់ធ្លាប់ត្រូវបានលោកឪពុកម្នាក់ម្ដាយរបស់គាត់ប្រើអំពើហិង្សាដាក់គាត់គុំថាឡើយតែមេនារីនឹងខឹងឲ្យសោះសូម្បីតែខ្ញុំពេលឃើញយាយកំម៉ាប់ធ្វើបាបអូនតូចលីសាបេតក៏ខ្ញុំខឹងបន្តិចដែរអញ្ចឹងហើយដាក់យាយពេនឹងឲ្យចេះរយទៅកុំឲ្យយាយពេនឹងឆ្លើយខ្លាំងពេកបន្ទាប់ពីនោះពួកគេក៏បានធ្វើដំណើរឆ្លងកាត់លូក្រោមដីមួយកន្លែងតាមផ្លូវនោះពួកគេនឹងក៏ចាប់ផ្ដើមធ្វើការណែនាំខ្លួនដោយមេនារីនឹងសេរ៉ាអាស្រែនបង្ហាញពីអត្តសញ្ញាណពិតរបស់ពួកគេនឹងតែម្ដងមិនត្រឹមតែប៉ុណ្ណោះនោះទេមេនារីក៏បានណែនាំសត្វចិញ្ចឹមរបស់គាត់មួយទៀតដែលជាភីគីម៉ារុទឹកជ្រួយនឹងសម្រាប់ TSNZ វិញហៅភីគីម៉ារុនឹងថាជាជ្រួយតៃវ៉ាន់គឺថា TSNZ នឹងគាត់ប៉ុនរោឈ្មោះរបស់គាត់ដែរនៅពេលដែលពួកគេនឹងធ្វើដំណើរផុតលូក្រោមដីអ៊ីវ៉ាក៏ចាប់ផ្ដើមចង់ដឹងពីមូលហេតុថាមិនបានជាមេនារីចង់ទៅជួបធ្មប់ហាមគាត់នោះម្លេះមេនារីគាត់ក៏បង្ហើបការពិតគាត់ក៏មិនលាក់លៀមអីដែរមូលហេតុដែលគាត់ចង់ទៅជួបធ្មប់ហាមគាត់ក៏ដោយសារតែគាត់មានគម្ពីរអាគមផ្លូវក្នុងហាមគាត់មួយច្បាប់ដែលចាស់ឡើងជាភាសាសម័យបរមរានដែលគាត់មិនអាចបកប្រែបានអញ្ចឹងហើយគាត់មានបំណងចង់ឲ្យធ្មប់ហាមគាត់នឹងជួយដល់អត្ថន័យគម្ពីរអាគមផ្លូវក្នុងហាមគាត់នោះឬបែបនេះទើបអ៊ីវ៉ាចាប់ផ្ដើមរៀងធូរចិត្តបន្តិចដែរដោយសារតែនេះសមត្ថមេនារីចង់ទៅជួបធ្មប់ហាមគាត់មានបំណងអាក្រក់អីចឹងណាប៉ុន្តែសម្រាប់មេនារីវិញគោលបំណងរបស់គាត់មានតែប៉ុណ្ណឹងតែគាត់បែរចតមកវិញថាបើសិនជាធ្មប់ហាមគាត់នោះមានបំណងអាក្រក់លើគាត់គុំថាគាត់ជាមនុស្សអាក្រក់អីសោះគឺថាគាត់មានទំនុកចិត្តលើខ្លួនឯងអាចផ្ដួលធ្មប់ហាមគាត់នោះបានដែរហ្នឹងតែអ្វីដែលសំខាន់មេនារីនឹងគាត់ឆ្ងល់ខ្លាំងណាស់ថាមិនបានជាអ៊ីវ៉ានឹងឆាប់បដូរចិត្តខ្លាំងម្លេះទឹមតែនេះប្រកាសថាអត់ទុកចិត្តគាត់តាំងពីម្សិលមិញប៉ុន្តែយប់នេះនាងបែរជាមកបដូរចិត្តជឿជាក់មកលើរូបគាត់ទៅវិញសម្រាប់អ៊ីវ៉ាវិញនាងគ្រាន់តែមើលមេនារីតែបន្តិចនាងនឹងអាចមានតម្លៃដឹងថាមេនារីក៏មិនមែនជាមនុស្សអាក្រក់ដែរបើសិនជារូបគាត់ជាមនុស្សអាក្រក់មែនអ៊ីវ៉ាថារូបគាត់អាចប្រើគ្រប់វិធីសាស្ត្រដើម្បីមកបង្ខំរូបនាងឲ្យបែកធ្លីពីទីតាំងពីទីលំនៅរបស់ធ្មប់ហាមគាត់នោះក៏បានដែរដោយលើកជាឧទាហរណ៍ថាយកជីវិតអូនតូចលីសាបេតមកគម្រាមនាងអីចឹងទៅណាប៉ុន្តែមេនារីបែរជាស្នើជួយរំដោះសេរីភាពឲ្យជីវិតរបស់នាងនិងអូនតូចលីសាបេតទៅវិញអញ្ចឹងនាងវាតម្លៃក៏អាចដឹងដែរថាមេនារីគឺជាមនុស្សចិត្តល្អនេះឯងអញ្ចឹងហើយដើម្បីតបស្នងនាងមានតែនាំមេនារីហើយនឹងសេរ៉ាទៅដល់ទីកន្លែងលាក់ខ្លួនរបស់ធ្មប់ហាមគាត់នោះតែម្ដងហើយមិនមែនមានតែអ៊ីវ៉ាយល់ថាមេនារីគឺជាមនុស្សចិត្តល្អតែប៉ុណ្ណោះនោះទេសូម្បីតែសេរ៉ាអាស្រែនក៏យល់ដូចអ៊ីវ៉ានឹងផងដែរប៉ុន្តែសភាពបរិះមេនារីរបស់យើងចេះតែរោលេះនេះនោះថាគាត់ជួយជីវិតពីរនាក់នោះក៏ដោយសារតែអត្តប្រយោជន៍របស់គាត់ផងដែរគាត់ជួយអ៊ីវ៉ាដោយសារតែអ៊ីវ៉ាដឹងពីទីតាំងលាក់ខ្លួនរបស់ធ្មប់ហាមគាត់នោះឯអូនតូចលីសាបេតវិញគាត់ជួយអូនតូចនឹងក៏ដោយសារតែធ្មប់ហាមគាត់ក៏មានពូជសាសជាពពួកអែលស្បែកខ្មៅនឹងផងដែរបើនាំអូនតូចលីសាបេតជាជាតិសាសតែមួយជាមួយនឹងធ្មប់ហាមគាត់នោះប្រកាសជាងាយស្រួលនិយាយគ្នាមិនចឹង
ណាមួយប្រៀបដូចជាពួកគេជួយចិត្តសាស្ត្ររបស់ថ្មហាមឃាត់នោះអញ្ចឹងលក្ខណៈថាធ្វើឲ្យថ្មហាមឃាត់នោះយល់ថានាងជាពាក់គុណពួកគេមួយអញ្ចឹងទៅណាកំណត់យុទ្ធសាស្ត្ររបស់មីនរីក៏ថាម្យ៉ាងដែរណាធ្វើឲ្យសេរ៉ាអាស្រ័យមានការស្ងើចសរសើរនិងភាពវៃឆ្លាតការនឹកឃើញរបស់គាត់នឹងខ្លាំងមែនទែនតែតាមពិតទៅគឺថាមីនរីរបស់យើងក៏អាណិតអូនតូចអេលីសាបេតនឹងផងដែរគាត់មិនចង់ឃើញក្មេងតូចដូចជាអូនតូចអេលីសាបេតរងអំពើហិង្សាពីមនុស្សចាស់ដូចជារូបគាត់ការពីអតីតកាលទេមួយស្ទុះក្រោយមកពួកគេនឹងក៏បានឃើញពលឺភ្លើងព្រាករបស់កងកម្លាំងពីរក្រុមកំពុងតែដេញតាមពួកគេកងកម្លាំងទី1ដឹកនាំមកដោយអាអុកញ៉ាចោមសៀណូហើយកងកម្លាំងទី2ដឹកនាំមកដោយពពួកអាឈួតសាសនាអាស៊ីននឹងឯងហើយវានេះនឹងធ្វើឲ្យពួកគេនឹងនឹកស្មានមកដល់តែម្ដងថាពួកអស់នោះប្រមូលកងកម្លាំងមកដេញតាមចាប់ខ្លួនពួកគេអីក៏លឿនខ្លាំងម្លេះប៉ុន្តែសម្រាប់អ៊ីវ៉ានាងនឹកឃើញតែម្ដងថាមុននឹងនាងចេញដំណើរមកនាងបានជួបជាមួយនឹងមេបកពួកអាឈួតសាសនាអាស៊ីនអញ្ចឹងហើយដោយសារតែកំហុសរបស់អ៊ីវ៉ាជួបជាមួយនឹងអាប៉េដឹងអ៊ីវ៉ានឹងក៏សម្រេចចិត្តពាក់លីធ្វើជានុយបោកបញ្ឆោតពពួកកងកម្លាំងទាំងពីរក្រុមនោះឲ្យដេញមកតាមនាងទុកឲ្យមីនរីហើយនឹងសេរ៉ានាំអូនតូចលីសាបេតចូលទៅក្នុងព្រៃបិសាចភ្នែកមួយនឹងចោះប៉ុន្តែមីនរីនឹងគាត់ក៏បដិសេធនឹងគំនិតរបស់អ៊ីវ៉ាដោយសារមានតែអ៊ីវ៉ាតែប៉ុណ្ណោះនឹងផ្លូវនាំពួកគេនឹងឈានទៅរកទីលាក់ខ្លួនរបស់ខ្មុំហាមគាត់នោះបានចូលអបាត់អ្នកនាំផ្លូវទៅពួកគេមិនបំពេញប្រព័ន្ធពេញព្រៃទេអីហើយចេះតែមានគំនិតពាក់លីខ្លួនឯងចឹងមកអ៊ីវ៉ាអីអ៊ីវ៉ាអីដល់កនេះមកស្ដាប់យុទ្ធសាស្ត្ររបស់មីនរីវិញណែក្លូមកសម្បត្តិត្រឹមពពួកមេបកពួកអាឈួតសាសនាស្អីគេហ្នឹងមានគីឡូអីដំបងដុតមួយឈើឲ្យសេះរត់បញ្ឆោតបកពួកមួយក្រុមឲ្យដេញតាមទៅសល់មួយក្រុមទៀតទុកឲ្យពួកគេនឹងជាអ្នកចាត់ការហើយបកពួកចាញ់បោកបញ្ឆោតសេះដែលកំពុងរត់នោះគឺជាកងកម្លាំងរបស់អុកញ៉ាចោមសៀតនោះឯងគឺថាអ្វីៗគ្រប់យ៉ាងកើតឡើងដោយទៅតាមការប៉ាស្មារបស់មីនរីអញ្ចឹងក្រុមបកពួកដែលដេញតាមសេះបោកបញ្ឆោតនោះសិតតែជាពពួកភ្លីភ្លើតែអាមេបកឈួតសាសនានេះបានចេញកលាមកដឹងតែវាជាមនុស្សមិនមែនធម្មតាទេឆ្លាតរបស់វាដែរណាអញ្ចឹងហើយបានជាមីនរីរៀបយុទ្ធសាស្ត្របន្ទាប់គឺរូបគាត់ហើយនឹងសេរ៉ាទៅតល់ទល់ជាមួយនឹងក្រុមបកពួកមេបករបស់ពួកអាឈួតសាសនានោះឯងអញ្ចឹងហើយគាត់ប្រាប់ឲ្យអ៊ីវ៉ាហើយនឹងអូនតូចលីសាបេតលាក់ខ្លួននៅក្បែរនឹងសិនទៅគាត់មានបំណងចង់សាកល្បងលេងចិត្តវិជាជាមួយនឹងអាមេបកពួកអាឈួតសាសនាហ្នឹងបន្តិចមើលថាវានឹងឆ្លាតប៉ុណ្ណាさあ始めようか